ឯពធសំដែងថាដើម្បីឲ្យបានរូបស្អាតមានធម៌4យ៉ាង4យ៉ាងទី1គឺឲ្យអាហារបរិភោគណាឲ្យអាហារបរិភោគដល់អ្នកកំសត់ទុរគតឬក៏ដល់ភិក្ខុសង្ឃអីហ្នឹងដល់អ្នកមានសិលអីហ្នឹងនឹងយើងមើលមនុស្សហេវអត់បាយមួយថ្ងៃហើយមុខម៉េចមុខជូរមែនទេអកុំមនណាសរសើរទេញឹមស្រស់ណាអត់បាយ3ថ្ងៃប្រឹងញឹមឲ្យគេថាស្រស់ទៀតទេណាប្រឹងញឹមទៀតទេអត់ទេមកសរសើរអីព្រមឲ្យបាយលឿនលឿនមកហ្នឹងហ่ะអញ្ចឹងមុខហ្នឹងវាជូរណាហើយពោះហ្នឹងវាកំពុងតែខ្មួលខ្មួលមកមុខជូរអត់ស្អាតទេក្រាន់តែញាតញោមឲ្យអាហារបរិភោគទៅអ្នកនោះមានទឹកមុខស្រស់បោះមែនទេហ្នឹងហ่ะពូជនៃការឲ្យគេស្រស់បោះហ្នឹងណាដល់ឲ្យយើងបានរូបស្អាតហ្នឹងប្រការមួយណាប្រការមួយប្រការទី2ឲ្យសម្ពត់ណាចៃវសំលៀកបំពាក់ណាដូចនៅក្នុងវត្ថុទានព្រះអង្គសម្ដែងណាអីវត្ថតោហោតោវណ្ណតោហោតវត្ថតោអីណាវត្ថតោមុនណាណាណាតាមហ្នឹងណាវត្ថតោហន្តវណ្ណតោហ្នឹងណាអ្នកឲ្យសម្ពត់ឈ្មោះថាឲ្យពួរពួរហ្នឹងគឺសម្បល់កាយហ្នឹងល្អណាហើយមនុស្សយើងបើអត់ស្លៀកពាក់ស្អាតទេកងទីណាអត់អត់ទេដូចលោកកោអស់លីងលីងតងោលអញ្ចឹងអត់ស្លៀកពាក់ទៀតបើលោកបើលោកអត់ស្លៀកច្រឡំអីគេណាច្រឡំអីគេណាច្រឡំប្រែតណាពួកប្រែតងោលតងោលប្រែតអីអត់មានអីស្លៀកទេណាហើយច្រឡំមនុស្សគឺជាមួយពួកអាចារ្យហ្នឹងណាមានរឿងរ៉ាវបានដឹងថាប្រែតតងោលមកពីមានប្រវត្តិនិទានមានបរិជាម្អងហ្នឹងអត់ជឿបនបែបទេនៅលើប្រាសាទពេលយប់ខែរះមកអីកុំតែណាមកបបួលធ្វើបនធ្វើទៀនអីហ្នឹងគឺអត់ណាអត់កំពុងតែកំសានលេងលើប្រាសាទជាមួយមហេសីមើលផ្កាយមើលប្រច័ណ្ឌអីចឹងទៅស្រាប់តែប្រែតមួយពីមុនកើតជាសិទ្ធិប្រែតហ្នឹងជាមនុស្សកើតជាសិទ្ធិងាប់ព្រឹកទៅវាមានបានពីណាឲ្យធ្វើសិទ្ធិទៀតអត់បនទៅកើតប្រែតណាហើយកូនស្រីធ្វើបនទៅទីឲ្យប៉ុន្តែធ្វើជាមួយពួកសាសនាចេនណាពួកអាចារ្យពួកអីហ្នឹងអត់មានសិលដឹងតំដឹងថាគេធ្វើឲ្យក៏ទៅប៉ុន្តែទៅតាមអាកាសហោះទៅប្រែតហ្នឹងវាតោះល្មមដែរទេបរតតើវិជីវិកាប្រែតហ្នឹងទុកទុះល្មមប្រន្តឃ្លានប៉ុន្តែមានរិទ្ធណារបៀបដូចជាពពួកយៈអញ្ចឹងទៅណាហើយដល់ទៅហ្នឹងពេលតែកំពុងហោះទៅពរាជាឃើញព្រះជាឃើញព្រះជាច្រឡំថាអ្នកបួសពួកមានអ្នកបួសផ្សេងនោះអ្នកបួសពួកអាចារ្យឡើយហ្នឹងគេបួសស្រាតហើយកោតងោលដូចយើងយ៉ាងដែរណាហើយព្រះជាហៅថាយីសាមណៈទៅយីណាអឺប្រែតហ្នឹងក៏ឆ្លើយមកខ្ញុំទៅទទួលតក្កណានុបទានណាកូនស្រីគេធ្វើឲ្យណាគេធ្វើបន់ឲ្យព្រះជាផ្ដាំទៅបើណែឯងទៅនឹងបានទទួលបន់មកវិញប្រាប់យើងផងទើបយើងជឿ
ពលឺតែគេនិយាយអញ្ចឹងថាធ្វើបន់ឲ្យអ្នកស្លាប់អញ្ចឹងទៅថាអ្នកស្លាប់កើតទៀតអីអញ្ចឹងទៅហើយយើងអត់ជឿបើយើងអត់តាន់ឃើញបើតែឯងទៅហើយបើអនុមោទនាហើយមកប្រាប់យើងផងទៅបានឬក៏មិនបានទៅដល់ពេលកូននឹងអត់ទឹះឲ្យអត់បានអត់បានអ្នកព្រោះវាខ្វះខ្វះអង្គមួយខ្វះអ្នកមានសិលទទួលអ្នកទទួលនឹងសិតតែអត់សិលបើប្រឹកវត្តផ្សេងផ្សេងមិឆាទិដ្ឋិអត់ជឿកម្មផលអញ្ចឹងទៅខ្វះដែលជាសិលនឹងអត់ទឹះបន់នឹងអត់អត់ទឹះក៏អត់ទឹះហើយប៉ុន្តែប្រែតនឹងអនុមោទនាហើយវាអត់បានសម្រេចជាផលបន់អីក៏ត្រឡប់មកវិញត្រឡប់មកវិញព្រះជាសួរមិនទៅបានទទួលផលបន់អីទេក៏បានប្រាប់ថាអត់អត់បានអីទេធ្វើមិនបានមិនបានមកពីកូនស្រីទូបង្គំនឹងធ្វើបន់ចំពោះអ្នកអត់សិលសូមមហាបពិតនឹងជួយប្រាប់កូនស្រីរបស់ខ្ញុំព្រះអង្គផងថាឲ្យធ្វើបន់ចំពោះអ្នកមានសិលហើយអត់ទឹះទៅខ្ញុំនឹងមកអនុមោទនាម្ដងទៀតព្រះជាមិនតន់ជឿទេតែគាត់តែចាត់ចែងចាត់ចែងតាមបណ្ដាំរបស់ប្រែតនឹងពេលធ្វើទៅជាមួយវិខសង្ឃទៅទៅទៅប្រែតនឹងអនុមោទនាទៅក៏សម្រេចបានជារបស់របរដោយបច្ច័យ4សពគ្រប់លែងតាក្រាទៀតទៅក៏បានដូចជាទេវបុត្រចឹងព្រះជាចាប់ដើមជឿតាំងពីដឹងមកនឹងបានឃើញបានជាក់ច្បាស់ដោយខ្លួនឯងណាហ្នឹងខ្ញុំកណ្ដាលមកពេលគ្រាន់តែចង់លើកថាលោកតើកាលណាអត់ស្លៀកច្រឡំប្រែតហើយណាប្រែតហ្នឹងវាមានប្រែតទាំងអោលចឹងដែរណាហ្នឹងហើយហ្នឹងអីអត់ស្អាតទេអីតើតែញាតញោមឲ្យត្រៃជីវោទៅស្បង់ស្បៃត្រៃជីវោទៅស្លោកស្លៀកទៅខាងលើតងោលមែនប៉ុន្តែដាក់អញ្ចឹងមកស្អាតតែមកមែនទេមើលមើលមើលលោកមើលមានអន់ជាងយាត់យោមអីមែនអ្វីត្បិតតែអត់សក់ប៉ុន្តែដាក់ម៉ូតនឹងមកគឺល្អតែបងទៅណាហ្នឹងមែនមែនឥឡូវឲ្យយើងមើលមើលហ្នឹងហើយណាមើលមែនអត់ច្បាស់ណាណាគឺបានសម្លៀកបំពាក់ហ្នឹងហើយហ่ะប៉ុន្តែលោកនឹងវាអញ្ចេះទៀតណាតែបើសិនជាស្លៀកអញ្ចឹងហើយមិនកោសក់ពិបាកមើលវិញមែនទេណាបើអត់កោសក់លែងល្អមើលល្អតែព្រះសម្មាសម្ពុទ្ធមួយទេណាតែព្រះសម្មាសម្ពុទ្ធមួយទេតែព្រះអង្គមានបកេសាប្រវែងពីធ្នប់ទាំងវិលជាតកេណាវត្តទៅណាតែនឹងវាដោយឡែកសម្រាប់តែព្រះសម្មាសម្ពុទ្ធប៉ុន្តែសាវកអត់ទំនងទេណាតែដល់កោទៅលេងលេងអញ្ចឹងទៅស្អាតនឹងដាក់ហើយសម្លៀកបំពាក់ទៀតតន់សម័យហើយប្រើបានយូរណាមានតែមួយម៉ូតហ្នឹងទេតែម៉ូតលោកហ្នឹងដែលផ្លាស់ម៉ូតទេណាមិនដែលផ្លាស់ម៉ូតតែឆែកតិចអីអត់ទេណាញាតិញោមចេញម៉ូតមកមានវៀលខ្នងមានវៀលមុខមានវៀលក្រោយមានឆែកចំហៀងណោះណាស់ហើយណាដឹងនិយាយតែពីអាវណាហើយតោះសម្រាប់ស្លៀកខាងក្រោមនោះក៏ច្រើនណាស់ដែរណារៀបម៉ោះតែអាហ្នឹងណាប៉ុន្តែល្អយ៉ាងម៉េចគេទទួលស្គាល់ថាល្អយ៉ាងម៉េចស្លៀកអត់បានយូរទេអត់បានថាគេនិយមរហូត10 20ឆ្នាំអីអត់ទេណាណាបន្តិចទៅដូរទៀតទេប៉ុន្តែសម្លៀកបំពាក់នេះអត់ទេអត់ដូរទេម៉ូតណាម៉ូតហ្នឹងចេញក្រៅស្លៀកតែម៉ូតរបៀបនេះនៅក្នុងវត្តឈៀងស្មាតែប៉ុណ្ណឹងរបៀបស្លៀកហ្នឹងតែពីរម៉ូតហ្នឹងទៀតណាហើយនៅតែសំនៅដើមមើលទូទាំងប្រទេសដូចគ្នាណាណាត្រុសគ្នាហើយ
ដែលណាធ្វើអាជីវកម្មផ្នែកស្បង់ជីវៈហ្នឹងដាច់រាល់ឆ្នាំទៀតអត់ដែលទិញមកអេអីដូចខោអាវទេមែនទេមិនទេដូចជាមិនទេស្បង់ជីវៈនេះព្រោះវាតន់សម័យរហូតដល់អាសម្លៀកបំពាក់ខ្លះវាហួសសម័យគេលែងទិញទៀតណាមួយឆ្នាំលក់អត់អស់អាហ្នឹងលក់លែងចេញប៉ុន្តែបើស្បង់ជីវៈដូចអត់ខាទេអត់អត់ទេប្រកេតេញរហូតណាលោកបួសរហូតដល់តែលោកឈប់បួសអាហ្នឹងមិនលក់លែងចេញណាឲ្យតែលោកនៅបួសជាពិសេសខែកឋិននេះអ្នកកាត់ស្បង់ត្រៃជីវរអីកាត់ចង់តន់កំងខ្លះកំងតាំងពីមួយខែមុនអីនោះណាហ្នឹងអីមើលញាតិញោមឲ្យសម្ពុតស្បង់ស្បាយត្រៃជីវរអញ្ចឹងទៅលោកបានស្អាតអាហ្នឹងវាជាទៀនក្នុងប្រសូតផងក្នុងអភិធម្មផងក្នុងវិន័យទៀតណាដូចកឋិនទៀនពេលហ្នឹងអញ្ចឹងយើងធ្លាប់លឺហើយធ្លាប់ស្ដាប់ព្រះសង្ឃសំដែងអំពីទៀនមាន3យ៉ាងណាទៀនព្រះវិន័យទៀនប្រសូតទៀនព្រះអភិធម្មហ្នឹងណាដូច្នេះឲ្យសម្ពុតនេះឲ្យសម្ពុតហ្នឹងណាឲ្យសម្ពុតជ័យវរកឋិនហ្នឹងញាតិញោមបានធ្វើទៀនទាំង3មុខទៀនក្នុងព្រះវិន័យទៀនក្នុងប្រសូតទៀនក្នុងអភិធម្មបានទាំងគ្រប់ហ្នឹងតែមកណាគ្រាន់តែយើងមើលទៅវាមិនស្គាល់មិនដឹងទេអញ្ចឹងបានយើងត្រូវស្ដាប់ធัวហ្នឹងណាអូទៀនអភិធម្មមាន6ទៀនព្រះវិន័យមាន4ទៀនប្រសូតមាន10ឃើញទេហើយក្នុង10ហ្នឹងវាមានវត្តតោវណ្ណតោហោតៈហ្នឹងណាគឺឲ្យសម្ពុតឈ្មោះថាឲ្យពួរហ្នឹងណាហ្នឹងដោយវោហានៃការទេសនាហ្នឹងព្រះអង្គសំដែងឲ្យចំពោះទៀនក្នុងព្រះវិន័យសម្ពុតហ្នឹងចាត់ចូលក្នុងទៀនទី1គឺចៃវរៈទៀនហ្នឹងឯងតែឲ្យតើទៀនក្នុងអភិធម្មត្រង់ដែលឲ្យរូបជាទៀនណាវណ្ណរូបឲ្យរូបល្អតែហ្នឹងជាទៀនព្រះអភិធម្មហ្នឹងព្រោះទៀនអភិធម្មរូបជាទៀនសំឡេងក្លិនរសហតថាពៈធម្មរមណាហើយតែយើងឲ្យចង្ហាន់បណ្ឌបត្តិទី1មិញហ្នឹងក្នុងព្រះអភិធម្មគឺឲ្យជីវិតឬក៏ឲ្យរសជាទៀនហ្នឹងឯងរស័កទៀននោះណាហើយម្យ៉ាងទៀតឲ្យជីវិតទៀតណាព្រោះធัวជាទៀនក្នុងទីនេះគឺជីវិតណាឲ្យជីវិតរសដល់បាបចិត្តឬក៏អ្នកណាអ្នកណីដែលយើងចង់ឲ្យចឹងទៅណាហើយដល់តែលោកបានត្រួតត្រងចឹងមកសម្រាប់ឲ្យញាតិញោមនឹងបានទៀនទាំងគ្រប់នឹងឯងណាទៀនទាំងពីរហ្នឹងគ្រប់ទាំងអស់ហើយណាទាំងពីររៀបរាប់មកបណ្ឌបាតឲ្យយ៉ាងណាអាហារបណ្ឌបាតនឹងឲ្យសម្លៀកបំពាក់ឬក៏សម្ពត់ជ័យវរហ្នឹងទៀនទាំងព្រះវិន័យផងទៀនទាំងប្រសូតផងទៀនទាំងប្រាវិធម្មផងណាយើងមើលក្នុងអាហារបណ្ឌបាតហេតុអីបានថាគ្រប់ទៀនទាំង3ក្នុងព្រះវិន័យចាប់ចូលក្នុងបណ្ឌបាតទៀនឃើញទេក្នុងប្រសូតគឺអណ្ណាំងណាអណ្ណាំងនោះអណ្ណាំងគឺបាយហ្នឹងឲ្យទៅជាទៀនណាអ្នកឲ្យរបស់បរិភោគឈ្មោះថាឲ្យនៅកម្លាំងឃើញទេណាឲ្យនៅកម្លាំងទៀតណាញាតិញោមតើអត់បាយអត់ខ្លាំងទេណាណាដល់តែមានបាយអានឹងបានខ្លាំងយោចិត្តវាអាស្រ័យនឹងកាយហ្នឹងសំបីឆ្លាតវាងវៃយ៉ាងណាក៏ដោយចិត្តខ្លាំងយ៉ាងណាក៏ដោយតើអត់បាយឯងខ្លាំងហើយណាខ្លាំងបានត្រឹមតែស្រែកជេរហោបអីប៉ុណ្ណឹងអានឹងនៅខ្លាំងគ្រាន់ណាតែឲ្យខ្លាំងគិតគូអីឲ្យលុះដូចជាអ្នកមានសុខភាពល្អហ្នឹងគឺមិនមានទេណា
នឹងនឹងរៀបមកបានចំណុចទី2ណាទី2ទី1ឲ្យអាហារបណ្ឌបាទទី2ឲ្យសម្ពុតជីវិតតេតួងនឹងបណ្ឌកថានឹងដែរណាហើយដូចជានាងអីនាងអីដែលធ្វើឲ្យគេវង្វេងនោះនាងអ៊ុមម៉ាតន់តៃណាលោកលោករៀនធម៌តានាងណាថាស្អាតស្អាតនឹងចាំមកមែនទេសួរទៅចាំទៅបងនាងណាមិនសូវល្បីថាស្អាតលោកអត់ទៅចាំមែនណាដល់ទៅសួរថានាងណាស្អាតនឹងលោកចាំទៅបងណារឿងហ្នឹងវាអញ្ចឹងណានាងអ៊ុមម៉ាតន់តៃនឹងពីអតីតជាតិមកឲ្យសម្ពុតឃើញកូនគេអ្នកមានស្លៀកសំពត់កំពុលស្អាតស្រឡាញ់ប៉ុន្តែអត់មាននឹងគេក៏សុំម្ដាយទៅស៊ីឈ្នួលគេប្រហែល3ឆ្នាំទៅណាហើយដោយធ្វើល្អទៅក៏គេកាត់ពេលវេលាឲ្យនៅខ្លីវិញមកមកវិញហ្នឹងបានសំពត់ពីរគូមកណាហើយមានព្រះអរហន្តមួយអង្គហ្នឹងលោកត្រូវជីវរបស់លោកហ្នឹងចោលលួចបាត់ទៅទេចេះគេលួចបាត់នៅតណលកោកណោះណាអញ្ចឹងមានន័យថាលោកស្រងទឹកហ្នឹងអត់មានស្លីអេណាមិនចាបាននៅតណលកោកឲ្យយើងគិតមើលកាលនោះឯងហើយលោកអូចោលប្លន់យកទេតាណាហ្នឹងឯងប្លន់មិនមែនលួចទេហ្នឹងឯងចោលចាប់ប្រស្រាតយកតែហ្មងទេណាចោលណានេះក៏វាអស់ចាហ្នឹងឯងចោលហ្នឹងក៏អស់យ៉ាងណាហ្នឹងដល់តែអញ្ចឹងទៅលោកយកស្លឹកឈើមករុំតែរុំមកកណាត់ក្រោមហ្នឹងណាបាំងគេខ្មាស់ទៅនាងហ្នឹងមកបានសម្ពុតកម្ពុលពីគូមកហ្នឹងក៏អសប្បាយណាដល់តែឃើញលោកអត់មានអីស្លៀកអញ្ចឹងស្រាប់តែសទ្ធាកើតឡើងទៅវាគិតមើលបុណ្យកុសលហ្នឹងវាដល់ពេលដល់វេលាដល់ឱកាសចេះគិតចេះជ្រះថ្លានឹកឃើញថាអាត្មាអញនេះដែលក្រីក្រលំបាកទៅស៊ីឈ្នួលគេតម្រុំតែបានសម្ពុតនឹងមកនឹងត្រូវលំបាកហត់យ៉ាប់យឺនទៅបានមកពីអីនោះមកពីអាត្មាអញនឹងវាខ្វះបុណ្យដូច្នេះពីមុនមកអញចង់ធ្វើបុណ្យតែអត់មានអ្នកទទួលជួនកាលអ្នកទទួលមានអញខ្វះអីធ្វើឥឡូវមានរបស់ដឹកធ្វើហើយមានអ្នកទទួលទៀតអញ្ចឹងត្រូវតែធ្វើហ៎ណាដើម្បីកុំឲ្យវាកំសត់វាទូរគត់យ៉ាងនឹងតទៅទៀតនាងធ្វើទៀតនឹងអញ្ចឹងតែបើថាចង់មានត្រូវធ្វើទៀតណាព្រោះវាសន្សំពូជមានក្នុងសន្តានចិត្តទុកដល់តែនាងនឹងឲ្យមកគូទៅលោកយកទៅស្លៀកទៅមើលទៅស្អាតមកកាលនៅរុំស្លឹកឈើអត់ស្អាតទេណាដាក់មកសំឲ្យនៅមកគូទៀតអត់ទុកខ្លួនឯងប្រកែងទាំងអស់បណ្ដោយទៅណាប្រកែងទាំងអស់ប្រាថ្នាហើយប្រាថ្នាហ្នឹងវាជ្រុលនិយមបន្តិចដែរណាប្រាថ្នាហ្នឹងតែកើតជាតិណាណាប្រុសណាឃើញហើយសុំកុំឲ្យទុកស្មារតីបានណាឲ្យគេឃើញហើយណាណាឃើញក៏វង្វេងដែរណាឲ្យវាស្អាតបានមកអញ្ចឹងមែនកើតជាធីតាអ្នកក្រុងហ្នឹងថាវាស្អាតហ្នឹងមិនដឹងថាស្អាតប៉ុណ្ណាទេណាមុនដំបូងគេឲ្យឈ្មោះថាស្រីកែវមានពលឺអីចេញពីខ្លួនព្រៀងព្រៀងពេលយកណាស្អាតនោះអត់ដែរហ៊ានឲ្យប្រុសប្រុសណាមើលទេប្រុសដូចកងទីហ្នឹងក៏ដែរហ្នឹងហើយធម្មតាអញ្ចឹងក៏ដែរតែឃើញនាងហ្នឹងពិសាបាយខុសមាត់អីទៅណាមើលល្បីទៅដល់ព្រះរាជាឲ្យពួកព្រាហ្មណ៍បំមើលលក្ខណៈនាងហ្នឹងតែល្អដោយគេនិយាយមែនឬអីណាឪពុក
មានឲ្យនាងតែងខ្លួនដើម្បីចេញមកទទួលព្រាមនឹងព្រាមកំពុងពិសាបាយទៅណាវាទប់ស្មារតីអត់បានឃើញកលេចមើលទៅខ្លះហាមាត់នោះហាហៀទឹកមាត់ទៅខ្លះអញ្ចឹងទៅខ្លះទៀតយកបាយទៅដាក់លើក្បាលអញ្ចឹងទៅខ្លះទៀតយកបាយទៅញុករន្ធទៅជាទៅណាហើយនាងនោះឃើញអាការៈវាមិនល្អស្រែកឲ្យពួកព្រាមនោះបានភ្ញាក់ខ្លួនណាណាវាវង្វេងអស់ទៅដល់នាងស្ដីឲ្យដល់ប្រការផ្សេងផ្សេងពួកព្រាមនឹងខ្មាស់នាងនឹងហើយក៏គុំគួនជាមួយនាងនឹងទៅប្រាប់ព្រះរាជាថានាងនឹងស្រីកាលកណីឯងតែណាឃើញឈួតដែរកុំអីព្រះរាជាកុំអីនៅតាមពិតឯងវាស្រឡាញ់គេពេកតែទុកមិនបានខ្មាស់គេខ្លាចនាងនឹងចូលមកបរមរាជវាំងទៅនាងនឹងនិយាយប្រាប់ព្រះរាជាទៅខ្មាស់ពួកឯងនោះវាជាគ្រូទាយប្រចាំវាំងផងថ្ងៃក្រោយនាងនឹងចូលមកវាំងនិយាយប្រាប់ព្រះរាជានោះខ្មាស់ព្រះរាជាអញ្ចឹងទៅក៏ទាយប្រាប់ថាមិនល្អទេជាស្រីកាលកណីស្រីឲ្យគេឈួតទេតណាឃើញឈួតណាហ្នឹងរឿងស្អាតមកពីឲ្យសម្ពួតនឹងបញ្ញត្តិខ្ញុំឲ្យទៅណាចៃវរៈទៀតនឹងកុំប្រាថ្នាអញ្ចឹងអីប្រាថ្នាឲ្យទៅពុកវាស្រឡាញ់ទៅបានហើយណាកុំប្រាថ្នាឲ្យនរណាណីឲ្យទៅឃើញទៅវង្វេងគ្រប់គ្នានឹងវាអាចមានបាបកម្មរឿងនឹងវែងឆ្ងាយណាស់ខ្ញុំកាលណាធ្លាប់សម្ដែងខ្លះណានឹងហេតុដែលបានរូបស្អាតហើយមើលនាងនឹងមើលល្អពីធម្មជាតិមកអត់ចាំបាច់ថែមអីច្រើនទេណាហើយដល់ទៅបការទី3ណាបក់ផ្លិតណាប្រកេនប្រសងឬក៏ជូនចាស់អីចឹងទៅពេលក្ដៅបក់ផ្លិតបក់ផ្លិតប្រកេនលោកអីចឹងទៅអាហ្នឹងបានអានិសង្ឃរូបស្អាតដែរណាប៉ិនអាត្មាតែគេបក់ឲ្យទេលែងចេញណាមិនបាច់បក់ទេប៉ិនគ្រាន់ថាយើងមើលពេលដែលអាកាសធាតុក្តៅអីហ្នឹងបែកញើសស្រាក់មកវាអត់ស្អាតទេណានៅរូបកាយហ្នឹងក្លិនក៏មិនល្អដែរដល់យើងឲ្យភាពត្រជាក់ទៅបក់ផ្លិតទៅលះហើយទៅទឹកមុខស្រស់បោះទៀតអាហ្នឹងអាសន្សំរូបស្អាតដែលកើតមកបានរូបស្អាតចៅអីហ្នឹងឆ្លាតឃើញចាស់សម្រាប់អីហ្នឹងយកផ្លិតទៅបក់ជូនគាត់ហ្នឹងបានរូបល្អណាហ្នឹងហើយឥឡូវយើងមិនបាច់បក់ដាក់ទាំងហើក៏បានដែរវាល្ហើយដូចគ្នាណាយើងបច្ចេកទេសថ្មីទៅដាក់ទាំងហើទៅដាក់ heater ហ្នឹងអូ heater កម្ដៅទេអាហ្នឹងណាហ្នឹងយើងអាចប្រើទាំងហើអីជំនួសដូចយើងទិញទាំងហើប្រគេនប្រសងឬក៏ដាក់ក្នុងរោងបុណ្យអាហ្នឹងគឺជាអានិសង្ឃឲ្យបានទឹកមុខស្រស់បោះណាក្លិនល្អណែណែវាវាអញ្ចឹងទៅហំអង្គុយជុំគ្នានឹងអង្គុយអត់មានខ្យល់អីសោះលុតតែគេបញ្ចេញខ្យល់អីមកណែវាអត់មានខ្យល់បក់ទៅណាទៅណីមិនមិននៅដឹងណែនៅដឹងមែនទេដូចនៅក្នុងមុងអញ្ចឹងណែអត់ងាយទៅណាទេដល់យើងដាក់ទាំងហាលទៅគឺឲ្យក្លិនល្អដឹងធ្វើឲ្យយើងនឹងមានរូបល្អផងមានក្លិននឹងល្អទៀតកាត់ចិត្តណាណាទៅហើយប្រការទី4ដែលឲ្យផលតន់ភ្នែកនឹងតាំងពីឥឡូវនឹងទៅរហូតទៅអនាគតជាតិគឺការមិនក្រោតខឹងទៅណាប្រការទី4គឺការមិនក្រោតខឹងគឺជាហេតុជានិទានឲ្យបានរូបល្អ
ណែមិនចាំបាច់ដល់តែស្លាប់ទៅជាតិមុនទេអាប្រការទី4នេះតែតាកាណាខឹងធ្វើមុខកញ្ញើស្រែកជេរមុខអត់ល្អទេតែមនុស្សយើងណាណែសំបីគេសរសើរថាជាបវរកញ្ញាអីយ៉ាងម៉េចក៏ដោយប៉ុន្តែធ្វើមុខកំៅហើយអត់ស្អាតទេណែមុខដូចយកឥឡូវហ្នឹងណែគេឡើងទៅប្រឡងបវរកញ្ញាគេឡើងទៅធ្វើមុខម៉េចឡើងទៅសើចឡើងទៅញញឹមខឹងក៏ក្រំក៏ខំញឹមដែរណាណែខឹងក៏ខំញឹមនេះស្ញាញ់អញ្ចឹងទៅណែខំប្រើទឹកមុខធ្វើម៉េចឲ្យវាញញឹមសំបីកំពុងខឹងណ៎ណាគេស្ដីពីក្នុងមកម៉េចក៏ដោយណែយើងមើលដូចអ្នកលេងល្ខោនអីជួនកាលត្រូវខូគ្រូល្ខោនស្ដីណែអ្នកថតវីដេអូអីទៅជួនកាលថតមិនត្រូវនឹងត្រូវអ្នកដឹកនាំរឿងស្ដីឲ្យត្រូវកលែងដល់មនោសញ្ចេតនាត្រូវញញឹមអីហ្នឹងអាមិនចង់ញញឹមក៏ខំដែរណែខំញញឹមឲ្យវាស្អាតណែឲ្យវាស្អាតណែដូច្នេះតើកាលណាយើងធ្វើមុខកញ្ញើដោយការក្រោតខឹងអត់ស្អាតទេណែចង់បានមុខស្អាតដែរញាតិញោមចា៎ណែខំតាក់តែងមុខមាត់ហ្នឹងដោយសារខំចង់បានមុខស្អាតប៉ុន្តែអានិសង្ឃមុខស្អាតគឺការមិនក្រោតខឹងទេណែទឹកមុខហ្នឹងស្រស់បោះណែចេញពីក្នុងមកតែហ្មងណែយើងមើលដូចជាព្រះអរិយបុគ្គលណានៅពុទ្ធជនដែលកិលេសក្នុងខ្លួនចិត្តអត់ល្អនឹងទឹកមុខអត់ស្រស់ហេតែបានសម្រេចទៅជាព្រះអរហន្តស្រាប់តែទឹកមុខនឹងស្រស់បោះព្រោះអារូបញញឹមរូបស្រស់នឹងវាមានចិត្តជាសមុទ្ឋានហ្នឹងណាចេញមកពីមហាកុសលជាសមុទ្ឋានមុខស្រស់បោះណាញាតិញោមត្រូវសង្កេតឃើញមនុស្សមានបុណ្យនឹងគឺទឹកមុខស្រស់បោះទៅបន់ទៅទៀនខុសឆ្គងអីហ្នឹងគឺថាមិនចេះតែរលោរលាដាក់គេដាក់ឯងអាហ្នឹងយើងអាចសម្គាល់ថាមនុស្សមានបុណ្យទៀតណាមនុស្សមានបុណ្យហ្នឹងយើងច្រើនតែឲ្យតម្លៃទៅលើអ្នកមានទ្រព្យសម្បត្តិអ្នកមានកិត្តិយសមានគេឈ្មោះអាហ្នឹងយើងថាមនុស្សហ្នឹងមានបុណ្យអាហ្នឹងមិនប្រកបទេអាហ្នឹងយើងនិយាយមិនតន់ត្រូវអស់ទេគឺមនុស្សដែលមានទ្រព្យសម្បត្តិច្រើនហ្នឹងមានកាមគុណជាសេចក្តីសុខអីគ្រប់ប្រការហ្នឹងអាហ្នឹងយើងហៅថាមនុស្សមានផលបុណ្យឬថាជាមនុស្សមានសំណាងណាមានសំណាងហ្នឹងគឺការសាងពីមុនមកឬថាជាមនុស្សមានផលបុណ្យតែមនុស្សដែលមានបុណ្យហ្នឹងគឺសន្តានចិត្តល្អណានៅពេលណាដែលសន្តានចិត្តល្អហ្នឹងឈ្មោះថាមនុស្សហ្នឹងមានបុណ្យហើយទាំងសំបីតែអ្នកនោះក្រសម្បត្តិខ្សត់អត់មានអ្វីក៏ដោយប៉ុន្តែផ្លូវចិត្តហ្នឹងល្អអាហ្នឹងចាត់ទុកថាជាមនុស្សមានបុណ្យណាអ្នកមានបុណ្យយើងនិយាយថាអ្នកមានបុណ្យដូចជាព្រះភិក្ខុសង្ឃលោកនៅក្នុងព្រៃចម្រើនប្រកម្មឋានរហូតដល់ក្តៅអាសនៈទេវតាទៀតមិនមែនក្តៅដោយសារទ្រព្យសម្បត្តិទេណាមិនគ្រាន់តែមានទ្រព្យសម្បត្តិច្រើនក្តៅដល់អាសនៈទេវតាទេតែមានបុណ្យអាចរំជើបរំជួលដល់ឋានទេវតាដែរណាដូចជាព្រះចក្របាលទេដែលត្រូវនិតប៉ាលិតនោះក្មួយមកដឹកដៃទៅនគរវិញណោះណាហើយដល់ទៅលោកជាអ្នកធ្ងន់ក្នុងធួជាព្រះរហន្តលោកខ្វាក់បណេតហើយលោកមិនដើរតាមបុគ្គលពាលណាហើយត្រូវគុណធម៌របស់លោកនឹងបុណ្យបារមីរបស់លោកហ្នឹងតែលោកខំបំពេញខំ
ប្រតិបត្តិរហូតបានភាពជាព្រះអរហន្តនឹងអាចធ្វើឲ្យអាសនៈរបស់សិកទេវរាជនឹងញប់ញ័រទៅបាននឹងដោយសារបុណ្យហើយយើងមើលព្រះចក្របាលមានទ្រព្យសម្បត្តិអីមានតេបាតមានតេធម្មក្រកមានតេស្បង់ជីវៈមកខ្លួនប៉ុណ្្នឹងឯងទេណាដូច្នេះបុណ្យកុសលហ្នឹងគឺជាធម្មជាតិដែលវាកប់ទុកនៅក្នុងសណ្ដានចិត្តឯនេះហើយវាផុសចេញមកតាមកាយតាមវាចាតាមទឹកមុខរបស់អ្នកនោះឯងដែលថាជាអ្នកមានបុណ្យហ្នឹងយ៉ាងណាវាស្ដែងឲ្យឃើញតាមរយៈទឹកមុខតាមរយៈពាក្យសម្ដីតាមរយៈកាយវិការហ្នឹងហៅថាមនុស្សមានបុណ្យធ្ងន់ក្នុងធម៌មនុស្សមានធម៌មនុស្សមានធម៌មនុស្សមានបុណ្យណាមានបុណ្យគឺចិត្តល្អគណៈណាមនុស្សនឹងក្រោតមនុស្សនឹងខឹងគេចេះរឹងរូសអាហ្នឹងសំបីតាំងនៅក្នុងសភាពជាអ្នកមានទ្រព្យសម្បត្តិអីយ៉ាងណាក៏មិនឈ្មោះថាជាមនុស្សមានបុណ្យដែរណាត្រូវធ្លាក់នរកភ្លាមភ្លាមក៏បានដែរដូចជាប្របាទសុពពុទ្ធអីណោះណាប្របាទសុពពុទ្ធជាបិតាក្មេករបស់ព្រះសម្មាសម្ពុទ្ធណាហើយព្រះអង្គមានផលបុណ្យច្រើនទៀតប៉ុន្តែព្រះអង្គមិនមែនជាមនុស្សមានបុណ្យទេណាញាតិញោមចែកដែរចែកចឹងហ្នឹងកងទីណាចែកចឹងណាយើងចែកចឹងបានយើងមិនមើងាយខ្លួនឯងជាងការយើងក្រសម្បត្តិហើយយើងធ្វើបុណ្យធ្វើកុសលយើងព្រាបអូយគេនឹងមានទ្រព្យសម្បត្តិច្រើនណាអីណាអាហ្នឹងគេមានផលបុណ្យគេពីមុនមកតែបុណ្យបច្ចុប្បន្ននេះគឺយើងមានសមត្ថភាពកសាងដូចគ្នាទៀតមានទ្រព្យធ្វើតាមមានទ្រព្យអត់ទ្រព្យធ្វើដោយចិត្តទៀតធ្វើដោយចិត្តដោយកាយដោយវាចាណារឿងបុណ្យហ្នឹងវាមានច្រកចេញច្រើនណាអត់មានទ្រព្យសម្បត្តិយើងជួយបម្រើជួយខ្នះខ្នែងឃើញញាតិញោមដោយបាសិកាគាត់ធ្វើបុណ្យកឋិនអញ្ចឹងយើងអត់អាចដើម្បីផ្ដើមម្នាក់ឯងបានចូលរួមហែហមចូលរួមបម្រើខ្នះខ្នែងក្នុងបុណ្យកុសលហ្នឹងសម្រេចទៅជាអបច្ចាយនៈយមយៈបុណ្យឬក៏វិយាបច្ចមយៈបុណ្យរហូតបានបត្តានុមោទនានេះបានអនុមោទនាចំណែកបុណ្យរបស់គេនឹងចូលមកក្នុងសណ្ដានចិត្តរបស់យើងនឹងយើងចម្លងណាចម្លងបុណ្យរបស់អ្នកដតីនឹងឲ្យចូលមកនៅក្នុងសណ្ដានចិត្តរបស់យើងកុំឲ្យសេចក្តីល្អរបស់អ្នកដតីនឹងវាទៅជាគ្រឿងទាស់ទៅជាបោះជាព្រួញជាសដោតសណ្ដានចិត្តរបស់យើងយើងចេះស្រឡាញ់មនុស្សល្អហើយយើងចង់ឲ្យមនុស្សគ្រប់គ្នាធ្វើសេចក្តីល្អណាអញ្ចឹងសូមឲ្យសេចក្តីល្អរបស់មនុស្សគ្រប់គ្នាទៅជាអាហារទៅជាសួនច្បារទៅជាទីកំសាន្តរបស់យើងហ្នឹងណាឲ្យឃើញអ្នកដែលធ្វើល្អកាលណាគឺយើងសប្បាយចិត្តពេលហ្នឹងទៅកុំឲ្យដល់តែថាឃើញគេធ្វើល្អយើងទៅជាក្តុកក្តួលរំជួលផ្លូវចិត្តណាគេទៅរៀនធัวមកវាធัวវាជញ់លុយឲ្យបានទៅរៀនហ្នឹងណាក្មេងរសាសិលគេមានតបៀតបៀនជើងអីគេគ្រាន់តែរសាសិលដុសខាត់សម្អាតខ្លួនគេទេតាណាមានមកបៀតបៀនអីយើងឲ្យយើងលំបាកចិត្តគេគ្រាន់តែទៅស្ដាប់ធัวគេប្រតិបត្តិធัวក៏គេថាចូលអីចឹងទៅវាមិនបានបុណ្យហើយវាបានបាបទៀតណាអាហ្នឹងគេថាអីសាច់បានស៊ីយោឆ្អឹងឈួកណាហ្នឹងណាលង្ហិតហើយមើលគ្នាលែងស្គាល់ហើយណាប៉ណ្ណឹងចុះណាណាប៉ណ្ណឹងហ៎ព្រមហ៎ហ្នឹងហើយចឹងចប់ទៅចឹងណាចឹងការសម្ដែងធម៌មកមានប្រមាណប៉ុណ្ណេះតែសូមបីបានជាប្រយោជន៍សម្រាប់ញាតិញោមពុទ្ធបរិស័ទទុកថាជាធម្មបណ្ាការចូលរួមក្នុងបុណ្យកឋិនរបស់បាសិការហៀប
កំហៃដែលណាអីឆែកនឹងហែទៅហើយបញ្ចប់បុណ្យហើយឲ្យបុណ្យអាត្មាផងណាឲ្យទេឲ្យទេណាប្រកេតមិនឲ្យទេហ្នឹងហើយហ្នឹងហើយហ្នឹងហើយកុំឲ្យអាត្មាទៅដែរព្រោះប៉ិនតែចប់ទេសនាពេលព្រឹកណាចប់ណាភូមិជេកណាកុំឲ្យចង់ហែទៅដែរវត្តដូនល្អទំមឹកមើមុខដូនល្អណាធ្លាប់ទៅម្ដងនឹងដូនល្អហ្នឹងហ្នឹងអញ្ចឹងប៉ណ្ដឹងចុះសូមអនុមោទនាគ្រប់20ម៉ឺនណាទុកចែកបុណ្យគាត់ណាឲ្យចូលហ្នឹងមិនមែនឲ្យយ៉ាប់ទេណាឲ្យបុណ្យណាឲ្យបុណ្យណាថែម20ម៉ឺនប្រហែល1000ទៀតណាគ្រប់20ម៉ឺនណាណាណា20ម៉ឺន3000ទៀតមកអានេះ202,2800ណាហ្នឹងអាថែមអូថែមច្រើនទៀតហ្នឹងចាស់ដើមបន8000ចាស់បន់ថែម50000អញ្ចឹងណាហើយថែមឲ្យញាតិញោមនៅអូស្ត្រាលីខ្លះទៀតទៅនៅញោមឧបត្ថាណាតែពួកគាត់ផ្ញើប្រាក់មកឲ្យចូលតាមទេសនាខ្លះខ្លះឲ្យគាត់ថែម50000ដល់50000បន្ថែមទៀតមកអញ្ចឹងណាថែមថែមចូលបន់ច្រើនតិចណាឡើង30ហើយណា300,000ណាចូលមហ៊ុនណាមកចូលមហ៊ុនណាបានហ្នឹងបានមហ៊ុនហ្នឹងប៉ណ្ណឹងហ្នឹងហើយហ្នឹងចូលមហ៊ុនដែរសូមអនុមោទនា